ែងតាស្រែងហេតុអីខ្ញុំខ្ញុំហៅខ្ញុំកាត់អីអូនស្រែងហេតុអីខ្ញុំនឹងខ្មែរមកសោពីនរណាអូនពីនរណាមកថៃកាន់តែគេកាន់តែគេតែនាំគ្នាទៅព្រោះហើយចាំបងកាប់ខ្លួនឯងចាំតាបងអូនលេងអាធំអូនពីពូនេះហ្នឹងទៅមកបាញ់លើហ្នឹងឈើទៀតមនមនមែនអូនចាមកមកជួយបាញ់ពូតែហ្នឹងបាញ់ទៅនេះបាញ់ទៅអូគ្រីវិចអូជិតងោះហេតែប៉ុណ្ណេះវាជប់ស៊ីមនុស្សទៀតហើយមែនហ្នឹងបងអញទៅមកចាំញ៉ាំអ្នកការពីនៅក្រោយអូនអូន